Replace color object in CorelDRAW 2024. កាប់ខ្ញុំសាមញ្ញខ្ញុំថតរបៀបប្រូពណ៌នៅក្នុង Corel អញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីការប្រូពណ៌ហើយនិងការបោះពុម្ពជាមួយនឹង Sunprint មកអូខេ let's go ចូលទាំងអស់គ្នានេះហើយជា file ដែលយើងធ្វើរួចហើយអ្វីដែលពណ៌នេះគឺជាពណ៌ទឹកមាសហើយយើងចង់បដូរវាមកពណ៌ខៀវវិញអ្នកនរគ្នាអាចនឹងដូរម្ដងមួយប៉ុន្តែយូរមែនតើអញ្ចឹងដូច្នេះយើងត្រូវការចូលទៅក្នុង replace object តែម្ដងណាឥឡូវយើងចូល replace object យើងចូលកន្លែងនេះហើយ control អក្សរ F អក្សរ F វានឹងបង្ហាញនៅផ្ទាំងខាងនេះកន្លែង find replace កន្លែងយកផ្ទាំង replace object ហើយត្រង់នេះយើងយក color ហើយខាងក្រោមនេះជា find color យើងចុចឲ្យកន្លែង eyedropper នេះយកមក select ពណ៌វាមួយអូខេហើយក៏យើងចាប់ផ្ដើម replace color ជាមួយនឹងពណ៌ឯងឥឡូវទីហោថាខ្ញុំយកពណ៌ខៀវពណ៌ណាដែលយើងចង់បានអូខេត្រង់កន្លែងនេះគឺយើង tick សម្រាប់ឲ្យមាន outline អ្នកដែលប្រើវាច្រើនពេលខ្លះ line វាក៏មានពណ៌នឹងដែរអញ្ចឹងយើង tick outline មកត្រង់ line option ត្រង់នេះបើសិនជាយើងបដូរតែមួយ page ទេយើងអាចជ្រើសរើស current page ហើយនឹងបើយើងជ្រើសរើស all page វានឹង replace ទាំងអស់តែម្ដងឥឡូវយើងចូលទៅ replace អញ្ចឹងសកម្មភាពរបស់វានឹងចាប់ផ្ដើមវិលអញ្ចេះដើម្បីរងចាំក្នុងការ search object ទាំងអស់ដែលមានពណ៌ទឹកមាសហើយបដូរមកវិញនៅជាពណ៌ខៀវចាស់ហើយសម្រាប់វីដេអូនេះបើសិនជាពេញចិត្តសូមឲ្យបេះដូងម្នាក់មួយមកឥឡូវយើងរួចរាល់ហើយយើងត្រឡប់ចូលទៅវិញយើងចូលទៅកន្លែងនេះវាបោះ message ថា replace រួចរាល់ហើយយក yes កន្លែងនេះអត់មាន object ដែលត្រូវស្វែងរកទៀតទេអញ្ចឹងយើងយក OK មកនេះជាលទ្ធផលដែលយើងបានធ្វើរួចអញ្ចឹងគ្រប់ page ទាំងអស់នៅក្នុងនេះវាមាន page 1រហូតដល់ page 3អញ្ចឹង page 1បដូររួច page ទី2យើងបដូររួចអានេះអត់បដូរដោយសារជាវាជា object ជាប្រភេទ picture object ទេអញ្ចឹងតើតាយើងវឹកអាតវាទៅជាប្រភេទ vector ឬក៏ប្រភេទ line ដើម្បី replace បានអូខេណាអានេះទុកចេះទៅពណ៌ក៏ស្អាតយ៉ាងដែរយើងចូល page មួយទៀតនេះក៏បានផ្លាស់ប្ដូររួចរាល់ដែរនិយាយរួមទៅប្រើលក្ខណៈនេះគឺយើង click តែ select ពណ៌តាមមួយ click ទេអ្នកទាំងអស់គ្នាណាមក click កន្លែង replace នេះគឺ replace all តែម្ដង all object ប៉ុន្តែលើកឡើងតែលក្ខណៈ picture ណា replace បានទេដូចជាកន្លែងនេះចឹងមើល logo នេះជាលក្ខណៈ picture object អញ្ចឹងយើងអាច replace បានទេអញ្ចឹងអ្នកទាំងអស់គ្នាសង្ឃឹមថានឹងអាចមើលបានអញ្ចឹងខ្ញុំនឹងបង្ហាញវីដេអូ